ក្រោកឆាអោតអស់អ្នកគ្រប់គ្រងប្រមុខផ្ដុំទេសនាអ្វីដែលថ្មីអ្វីដែលអស្ចារ្យក្នុងកម្មវិធីប្រគំតន្ត្រីដែលកាលិបជាងគេ Work on the គ្រប់គ្នាប្រកាសជាចូលចិត្តពិតជាចាប់អារម្មណ៍គ្រប់ប៉តគ្រប់ស្ទាយគ្រប់កម្ពុជាតារាចម្រៀងពិតជាខ្វល់លោកអ្នកស្រីខោអស់ពីឌួងចិត្តសប្តាហ៍នេះជួបកម្ពុជាតារាចម្រៀងក្នុងឌួងចិត្តនេះជួបជាមួយខ្ញុំបាទខាន់ចេជួបជាមួយនេះខ្ញុំឆាន់ម៉ាណៃជួបជាមួយខ្ញុំបាទវងខាន់ណាន់ជួបជាមួយនេះខ្ញុំចុងស្រីបៃរៀងរាល់ថ្ងៃសុខចាប់ពីម៉ោង6ល្ងាចដល់ម៉ោង8យប់កាន់តែពិសេសក៏មានការផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ហងមាស HD TV ផងដែរWork on the ឡូម៉ាជុនផ្ដាច់មុខជាពិសេសដោយ Work នៅ Manchester City រៀងជានិច្ចដើម្បីផ្ដោតថាមពលដល់អ្នកកុំព្រីយ៉ាំ Work